បាទបងប្អូនយើងបាទយល់មិញបាទអឹមបាប៉េបាទរកបាន hat trick បាទ3គ្រាប់ម្នាក់ឯងហើយនៅនិយាយពាក្យអញ្ចឹងបានទៀតបងប្អូនយើងបាទយល់មិញបាទគឺបាទក្រុមរ៉េម៉ាឌ្រីតបំបាក់បាទក្រុមម្ចាស់ផ្ទះបាទកេរ៉ាត់បាទអាល់ម៉ាទីបាទ5-0បាទគឺបាទទក់សាច់មែនទែនបាទយល់មិញនេះបងប្អូនយើងបាទហើយបាទគ្រាប់បាល់បាទទាំង5គ្រាប់របស់ក្រុមបារ៉េលម៉ាឌ្រីតបាទគឺបាទរកបានដោយឃីលៀនបាទអឹមបាប៉េបាទ3គ្រាប់បាទហើយបាទ2គ្រាប់ទៀតបាទរកបានដោយកីឡាករបាទខាម៉ាវិងកាបាទនិងបាទប្រាហ៊ីមឌីអាបាទហើយបន្ទាប់ពីបញ្ចប់បាទការប្រកួតនឹងបាទអឹមបាប៉េគាត់និយាយថាតាមពិតទៅបើយប់មិញហ្នឹងគាត់មានឱកាសបាទអាចរកបានបាទលើសពី3គ្រាប់ពួកយើងបាទគាត់បាននិយាយថាបើសិនជាគាត់មានឱកាសបាទរកគ្រាប់បាល់បាទ5គ្រាប់គាត់ត្រូវតែសុទ្ធបញ្ចូលទីឲ្យបានបាទ5គ្រាប់បាទគាត់មិនអាចបាទមានឱកាស5គ្រាប់បាទរកបានតែ3គ្រាប់ទេអញ្ចឹងគឺថាអឹមបាប៉េមិនសប្បាយចិត្តទេបាទអឹមបាប៉េគឺថាបាទគាត់នឹងប្រឹងប្រែងបាទដកខាត់យ៉ាងណាដើម្បីសមត្ថភាពគាត់ឲ្យកាន់តែខ្លាំងបាទដើម្បីមានឱកាសបាទ5ដងបាទគឺរកបាន5គ្រាប់បាទអញ្ចឹងបានថាបាទអឹមបាប៉េនេះគឺថាមិនចេះបាទគ្រប់គ្រាន់មានបងប្អូនយើងបាទយប់មិញបាទ hat trick ហើយគឺបាទនៅតែចង់បានគ្រប់បានបន្ថែមបងប្អូនយើងបាទយប់មិញណាបាទហើយបើយើងមើលពីកម្មប្រកួតយប់មិញបាទគឺបាទអឹមបាប៉េបាទពិតជាបាទមានឱកាសច្រើនមែនបាទពេលខ្លះក៏សុទ្ធទៅបាទចាំទីជួយបានបាទពេលខ្លះទៅគាត់ក៏បាទសុទ្ធមិនចំគោលដៅបាទអញ្ចឹងយើងចាំមើលបាទតើបាទអឹមបាប៉េបាទសម្រាប់បាទការប្រកួតក្រោយបាទតើគាត់បាទនឹងអាចបាទធ្វើដូចអ្វីដែលគាត់បាននិយាយដែរទេពួកយើង។